បាទសួស្តីបងប្អូនបងប្អូនគ្នាថ្ងៃនេះខ្ញុំមកទិញបន្លែនៅក្នុងផ្ទះបងប្អូនខ្មែរយើងនៅក្នុងទីក្រុងបានីសតប្រទេសញូហ្សេឡង់ហើយក៏ចង់ថតទិដ្ឋភាពផ្ទះរបស់គាត់និងសួនបន្លែរបស់គាត់ផងដែរដោយសារតែអ៊ំស្រីនិងអ៊ំប្រុសគាត់ជាអ្នកឆ្លាញ់ខាងផ្នែកកសិកម្មមែនតើណាបងប្អូនឃើញនៅខាងក្រោយខ្ញុំនោះគឺជាត្រាក់ទ័រដែលខូចប៉ុន្តែនៅទីនេះរាល់អីវ៉ាន់ចាស់ចាស់មួយចំនួនគឺគាត់មិនសោះទុកច្រើនមែនតើណាហើយក៏គាត់មានរោងស្លឹកក្រៃនិងរោងស្លឹកក្រូចសើចដែលយើងនឹងគ្រោងទៅទិញទៅបេះដើម្បីបង្ហាញជូនបងប្អូនផងដែរបងប្អូនកុំភ្លេចតាមដានវីដេអូនេះទាំងអស់គ្នាខ្ញុំនឹងថតទិដ្ឋភាពទាំងអស់នេះជូនបងប្អូននៅក្នុងប្រទេសញូហ្សេឡង់ Let's go បងប្អូននេះគឺជាត្រាក់ទ័រដែលគាត់ទិញមកយូរហើយហើយខូចទាំងអស់ហ្នឹងណាបងប្អូនហ្នឹងហើយហើយទិដ្ឋភាពទាំងអស់នេះគឺបងប្អូនឃើញនៅខាងនោះហ៎នោះគឺជាមន់គាត់ណានោះមន់សណាហើយយើងមើលទៅអានេះគឺសដើមពោតដែលគាត់ដាំហើយហើយហើយក្រោមនេះគឺម៉ងហើយគាត់យកទៅអូសត្រីនៅសមុទ្រទៅបងប្អូនហ្នឹងហើយទូកគាត់នេះទូកអញ្ចឹងខ្ញុំនឹងថតឲ្យបានច្រើននេះពួកអីគាត់ជាមនុស្សម្នាក់ដែលឆ្លាញ់ខាងផ្នែកកសិកម្មអាចថានៅក្នុងតំបន់នេះគឺមានតែគាត់ហ្នឹងហើយជាអ្នកដែលចូលចិត្តដាំដំណាំជាងគេបងប្អូនប្រកបរបរដាំដំណាំអាចជាលក្ខណៈគ្រួសារផងណាហើយក៏គាត់មានឡាច្រើននេះនោះអូខេអញ្ចឹងមានច្រើនណាថតបងប្អូនណាដែលគាត់ឆ្លាញ់ខាងផ្នែកដាំដំណាំតាមអីគឺអាចមើលវីដេអូនេះបានតែ like នៅប្រទេសញូហ្សេឡង់នេះគឺពិបាកក្នុងការដាំដំណាំទៅបងប្អូនចង្អាយពីច្រើនគាត់ត្រូវការធ្វើរោងໄວអស់អស់លុយច្រើនមែនតែនប៉ុន្តែដោយសារតែជាមនុស្សឆ្លាញ់កសិកម្មចង្អាយគាត់តែងតែចំណាយពេលវេលាទាំងអស់ហ្នឹងក៏ដូចកម្លាំងពលកម្មគាត់ធ្វើរឿងអស់ហ្នឹងបងប្អូនហ្នឹងហើយអញ្ចឹងណាអាហ្នឹងហល់ណានេះហើយនេះគឺរោងដាំប្រទេសគាត់ហ្នឹងហើយបច្ចៈអត់តដល់ខេត្តដាំទេខេត្តនេះគឺខេត្តបច្ចៈអញ្ចឹងហើយបើយើងសម័យមើលខេត្តនេះគឺគាត់ដាំបានប៉ុណ្ណឹងតម្រមដល់ខេត្តកដៅខេត្តកដៅគឺជាខេត្តដែលគេសម្បូរដាំដំណាំបានណាបងប្អូនអញ្ចឹងកសិដ្ឋានគាត់មួយនេះគាត់នឹងដាំឲ្យពេញដីនឹងតែម្ដងអត់ឲ្យទំនេរទេដីនេះហើយក៏ខ្ញុំធ្លាប់ថតវីដេអូម្ដងពីមុនក៏មានស្លឹកក្រៃច្រើនមែនតែឥឡូវក៏ដកអស់ហ៎ដកដាំអស់ហើយអញ្ចឹងប្រហែលជាខែក្តៅគាត់នឹងចាប់ផ្ដើមដាំម្ដងទៀតចាក់ដែរបងប្អូនគេរងខាងលើនេះទេគាត់ច្នៃណាគាត់ច្នៃលុយច្នៃកម្លាំងគាត់ណាអញ្ចឹងអ្នកដែលឆ្លាញ់កសិកម្មគាត់យល់អារម្មណ៍មួយហ្នឹងអូខេឥឡូវយើងតាមដានដល់នេះយើងនឹងបេះម្ទេសហើយនឹងបេះស្លឹកក្រូចសើចអីណាហើយបេះផ្កាហ្នឹងអបេះផ្កាហ្នឹងឯងទៅបេះនោះបេះឈ្លីឲ្យអមគាត់នេះលក្ខខណ្ឌនេះមកថាំងហៅហូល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 បេប៊ីហូលទីឌីបេកទីបេហ្នឹងពុតពុត flower ហើយគេបេះមកទេឲ្យបេះណាអត់ជឿបេះហ្នឹងគឺមកទេគាត់ក៏បេះច្រើនណាប៉ិតច្រកអស់ហែងគាត់យើងនេះគាត់បេះច្រើនហើយហ៎ហ
អូងលាក់បែបប៉ុណ្ណឹងស្មានចាំសួរគាត់យីចាំមើលសំសួរគាត់ថែមឥឡូវចាំមើលគាត់មកដល់ហើយចាំសួរគាត់អូខេឥឡូវយើងបេះប៉ុណ្ណឹងសិនហ្នឹងតោះតែយើងធ្លាប់ទិញម្ដងទៀតហ្នឹងគឺហូបគឺហល់មែនតើហល់ជាមកទៀតដែលយើងទិញនៅផ្សារបងគេឥឡូវយើងទៅបេះក្រូចសាយសិនហើយចាំមើលពេលគាត់មកដល់ទីនេះចាំយើងសួរគាត់រឿងម្ទេសហ្នឹងគេឥឡូវយើងទៅបេះក្រូចសាយទៅគាត់តអាហ្នឹងគាត់ឯងគាត់តបេះតលេស្គូសិនអូននេះគឺមកអមណាចឹងមកអមនេះប្រហែលជាគាត់ទុកធ្វើពូជបងប្អូនមើលឃើញណាគាត់ទុកធ្វើពូជសម្រាប់ពេលខែក្តៅទៅគឺគាត់ចាប់ផ្ដើមយកអាមើលយកឫសវានឹងទៅដើកបំបែកគុំបងហ្នឹងហើយហើយច្រើនហើយខែក្រោយគាត់ដាំសំបីតែ what's it call ស្លឹកម្រះព្រៅណាម្រះព្រៅមានដែរខែក្រោយបងហ្នឹងហើយគេឥឡូវយើងមកមើលនេះតយនេះតយអត់ស្គាល់ទេគេថាតយណាអានេះគឺល្ហុងកម្រមានដែរល្ហុងនេះគឺកម្រមានណាតែគាត់អាចដាំបានបាទអូននេះបច្ចេកណែនេះគឺស្ប៉ៃស្ប៉ៃគាត់បដោះដាំកូនណាហ្នឹងហើយអាចថា2ខែទៀតគឺល្មមប្រមូលផលបានណាអញ្ចឹងច្រើនមែនតើហើយគួយសាច់នេះគឺក៏យើងពិបាករកនៅផ្សារមួយចំនួនគឺអត់មានលក់ទេណាអញ្ចឹងដល់យើងមកបេះក៏ថាបេះអាខ្ចីខ្ចីទៅអីណាគេឃើញមកអូអានេះចាស់ចាស់អស់ហ្នឹងមកចាស់ល្អគាត់ថាយើងទៅបេះអត់ទុំដែរចុះអញ្ចឹងអាចាស់ចាស់ណាត់អីហ៎អញ្ចឹងហ៎បាទចឹងអានេះអីទេបងប្អូនណាយើងបេះនេះបានបាទបងប្អូនឡើយយើងបេះបានមួយចំនួនហើយនេះណាហើយខាងបងស្រីខ្ញុំហើយប្រពន្ធខ្ញុំក៏បេះមកច្រើនដែរអូខេឥឡូវយើងថតបង្ហាញបន្ថែមចឹងយើងបេះចំមើលបេះបានប្រមាណហើយតែនេះគាត់បោះចោលនេះនេះលឹកគាត់បោះចោលឬគាត់បេះទុកហ្នឹងបាទគាត់ឃើញសិតតែកន្លែងគាត់ដាំកូនស្ប៉ៃនេះណាគាត់ត្រៀមសម្រាប់ខែក្តៅនេះគាត់ត្រៀមសម្រាប់ខែក្តៅព្រោះកូនស្ប៉ៃនេះគាត់ត្រៀមពេលខែក្តៅមកដល់គឺគាត់ដាប់ប្រាំដាំហ្នឹងជើងហាច់ដីនេះទៅខ្ញុំបញ្ជាក់ហ្នឹងគឺគាត់កម្រទុកដីហ្នឹងចោលណាគាត់ដាំដល់អស់ហ៎ហើយមើលទៅអានេះគឺអណងណាបងប្អូនអណងសំបីគីមគីនេះគាត់ដាំដែរអញ្ចឹងខែក្តៅសហើមមានឱកាសខ្ញុំមកថតម្ដងទៀតបងប្អូនណាគាត់ចង់ដឹងបន្ថែមក៏ click subscribe ទៅណាក៏លោកបីយើងបានបងប្អូននឹងតាមដានជីវិតប្រចាំថ្ងៃឬក៏ជីវិតក្នុងប្រទេសញូហ្សេឡង់ទាំងអស់គ្នាអញ្ចឹងសរុបសេចក្តីមកឬបងប្អូនឃើញគឺក្នុងរោងរបស់គាត់គឺមានច្រើនមែនតើណាហើយស្លឹកក្រូចសើចក៏យើងបេះបានច្រើនគួរសមដែរក្នុងរយៈពេលប្រហែលជា30នាទីបងប្អូនហ្នឹងហើយយើងបេះបានច្រើនអញ្ចឹងយើងគិតថាល្មមនឹងហូបបានចិត្តកន្លះឆ្នាំហើយយើងក៏ចិត្តឈប់បេះណាបងប្អូនហើយម្ទេសដែលយើងថាក្រូននឹងបេះហ្នឹងក៏យើងអត់បេះដែរតែសារតែអ៊ំប្រុសអ៊ំស្រីក៏ថាក៏ទុកហូបណា
តែគាត់ចង់នាំយើងទៅមើលផ្ទះថ្មីរបស់គាត់ណានេះហើយជាផ្ទះថ្មីរបស់គាត់ដែលគាត់បានសង់រួចហើយផ្ទះមួយហ្នឹងក៏គាត់បញ្ជាក់ពីតម្លៃដែរគាត់ចង់ដឹងថាតើបងប្អូនចង់ដឹងថាតើតម្លៃប្រមាណអីប្រមាណកុំភ្លេចតាមដានវីដេអូនេះទាំងអស់គ្នា
បាទសរុបសេចក្តីមកសង្ឃឹមតបងប្អូនបានឃើញទិដ្ឋភាពជាច្រើននៅក្នុងផ្ទះរបស់គាត់និងតម្លៃផងដែរអញ្ចឹងខ្ញុំបង្ហាញច្រើនមួយចំនួនសម្រាប់បងប្អូនណាដែលគាត់នៅឆ្ងាយនៅក្នុងប្រទេសញូហ្សេឡង់គាត់អាចដឹងមួយចំនួនណាបងប្អូនហ្នឹងហើយឥឡូវខ្ញុំនឹងនាំបងប្អូនទៅមើលខ្ញុំកាត់សក់នៅផ្ទះម្ដងណាព្រោះនេះជាវីដេអូកាត់សក់របស់ខ្ញុំដែលខ្ញុំកាត់សក់បងប្អូនខ្ញុំគាត់ជាអ្នកកាត់សក់ឲ្យណាចឹងតើក៏ចិត្តថតជូនបងប្អូនតើក៏លោកបងប្អូនណាគាត់ចង់ទស្សនាពីជីវិតប្រចាំថ្ងៃយើងដែរហើយបញ្ជាក់ដែរថាមូលហេតុធំដែលខ្ញុំភិកច្រើនខ្ញុំឲ្យបងប្អូនខ្ញុំកាត់សក់ឲ្យគឺដោយសារតែខ្ញុំទុកលុយដែលខ្ញុំមិនទៅកាត់សក់នៅក្នុងហាងនៅក្នុងប្រទេសនេះគឺយកលុយដែលខ្ញុំមានប្រមាណហ្នឹងគឺយកទៅទិញកូនឈើយកទៅដាំនៅវត្តនៅស្រុកខ្មែរបងប្អូនចឹងតើបានជាខ្ញុំសម្រេចចិត្តថាបើសិនជាខ្ញុំមិនទៅកាត់សក់នៅក្នុងហាងរបស់ប្រទេសញូហ្សេឡង់ទេគឺខ្ញុំអាចសន្សំលុយបន្តិចបន្តួចសម្រាប់យកទៅទិញកូនឈើជាឧទាហរណ៍បងប្អូនដឹងហើយក្នុងការកាត់សក់នៅក្នុងប្រទេសញូហ្សេឡង់សម្រាប់កាត់សក់ម្ដងគឺអស់$25ហើយបើគិតជាទឹកប្រាក់នៅក្នុងប្រទេសជាដុល្លារអាមេរិកគឺប្រហែលជាអាចថាប្រហែលជា$15ដែរណាបងប្អូនហ្នឹងហើយអញ្ចឹង$15មកសម្រាប់ខ្ញុំគឺខ្ញុំអាចដាំកូនទិញកូនឈើបានប្រហែលជា4ទៅ5ដើមដែរតាមយើងគិតណាអញ្ចឹងវាច្រើនគួរសមសម្រាប់ខ្ញុំណាអញ្ចឹងបើមួយឆ្នាំយើងកាត់3ដងវាយើងគុណទៅប្រហែលជាអាចបាន20ដើមអូខេអញ្ចឹងសរុបសេចក្តីមកនេះគឺជាវីដេអូលក្ខណៈខ្ញុំថតសកម្មភាពឲ្យប្រពន្ធខ្ញុំកាត់សក់ឲ្យទេណាហើយអធិស្ឋានរបស់វីដេអូនេះអាចថាខុសឆ្គងត្រង់ណាឬក៏មិនសូវល្អមើលយើងខន្តីបិទទោសជាទុកជាមុនហើយសម្រាប់បងប្អូនណាដែលគាត់ឆ្លាញ់ផ្នែកបរិស្ថានឬក៏ផ្នែកកសិកម្មផ្សេងផ្សេងគឺខ្ញុំនៅតែគាំទ្រឲ្យបងប្អូនបន្តសកម្មភាពបន្ថែមដោយសារអីយើងចូលរួមធ្វើអញ្ចឹងទៅគឺជារឿងល្អអូខេ alright បងប្អូនអញ្ចឹងកុំភ្លេចសម្រាប់បងប្អូនណាដែលគាត់ចង់ដឹងពីជីវិតប្រចាំថ្ងៃរបស់យើងឬក៏ព័ត៌មានបន្ថែមតទៅនៅក្នុងប្រទេសញូហ្សេឡង់ក្តីកុំភ្លេចបងប្អូន follow page និង subscribe ណានៅក្នុង YouTube channel ឬក៏ក្នុង Facebook page របស់ពួកយើងបើមានឱកាសខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយជំរាបលាអរគុណ bye bye